OK ឥឡូវយើងនឹងដល់វគ្គបើកកេះហើយអញ្ចឹងបើកកេះបើសិនតែយើងមានសំណាងទេនេះយើងនឹងទទួលបាន300កាត ATM អញ្ចឹងណាអា ATM ហ្នឹងក៏សំខាន់ដែរមានន័យថាយើងដោះ password អញ្ចឹងយើងចុចព្រាវមកអាហ្នឹងលើសំណាងរបស់យើងហ្នឹងណាអូយហេងមែនទេគេថាហេងមែនទេគឺថាចុចទៅចំតែម្ដងអើយទៅ OK សួស្តីអ្នកនរគ្នាថ្ងៃនេះគឺថាខ្ញុំបង្ហាញហ្គេមមួយដែលយើងអាចលេងហើយយើងអាចបើកលុយបាននេះយើងអាចរកលុយបានវាវាអញ្ចឹងណាអាហ្នឹងសម្រាប់អ្នកដែលចូលចិត្តលេងហ្គេមគឺថាលេងផងយើងបានលុយផងអញ្ចឹងណាកុំឲ្យលេងអត់ប្រយោជន៍ OK អ្នកនរគ្នាគឺថាហ្គេមហ្នឹងគឺវា support ទៅលើទូរស័ព្ទ Android ណាដូចអ្នកនរគ្នាឃើញអញ្ចឹងគឺថាទូរស័ព្ទខ្ញុំយ៉ាងកញ្ចាស់ហើយនេះទូរស័ព្ទ Android ហ្នឹងប៉ុន្តែយើងអាចលេងហ្គេមហ្នឹងបានហើយហ្គេមហ្នឹងគឺថាមានឈ្មោះនេះគឺហ្គេមទាំងអស់ហ្នឹងគឺសិតតែរកលុយបានអញ្ចឹងណាប៉ុន្តែវីដេអូនេះគឺថាខ្ញុំបង្ហាញកម្មវិធីនេះអឺ game Backman អូ Backman Backfight Backfight អញ្ចឹងយើងចុចលើលើហ្នឹងមកតបមកគឺនឹងមានមុខងារជាច្រើនដើម្បីស្រាប់អ្នកអត់ដឹងអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញមួយមួយអាកន្លែងថាសហ្នឹងមានន័យថាអឺនេះទាំងអស់ហ្នឹងគឺវាឲ្យយើងលេងជាប្រចាំថ្ងៃអញ្ចឹងណាមានន័យថាយើងលេងគឺយើងបំពេញតាមលក្ខខណ្ឌរបស់វាមួយមួយអញ្ចឹងគឺយើងចុចមើលពាណិជ្ជកម្មអញ្ចឹងណាដូចអាកន្លែង download ហ្នឹងវាឲ្យ2អាកន្លែងនិយាយទៅនេះវាមើលតាមហ្នឹងទៅឥឡូវខ្ញុំសាកមួយឥឡូវយើងចុចលើអាកន្លែង very video ហ្នឹងណាយើងចុចលើវាមកបន្ទាប់មកវានឹងចេញពាណិជ្ជកម្មមានន័យថាវាផ្សាយពាណិជ្ជកម្មដើម្បីឲ្យយើងចុចខ្វែងអញ្ចឹងណាព្រោះអាហ្នឹងយើងរកលុយបាននៅលើការចុចពាណិជ្ជកម្មហ្នឹង OK ឥឡូវបន្ទាប់ពីយើងចាំពាណិជ្ជកម្មហើយបន្ទាប់មកវាលោតអានេះដូចជាអឺលុយអីទៅនេះហើយអានេះកាក់អញ្ចឹងយើងចុច I know ហ្នឹងមកដើម្បីយើងយកអញ្ចឹងណាយើងចុចលើវាហ្នឹងមក OK អញ្ចឹងយើងបានបំពេញលក្ខខណ្ឌហ្នឹងមួយនេះគឺកន្លែងវីដេអូហ្នឹងគឺវានៅនាទីដើម្បីឲ្យយើងលេងទៀតអញ្ចឹងណាមួយនាទីជាងទៀតអញ្ចឹងយើងលេងតាមគ្រប់លក្ខខណ្ឌទាំងអស់ហ្នឹងមកហើយមួយថ្ងៃមួយថ្ងៃគឺឲ្យយើងលេងអឺឲ្យបំពេញអាហ្នឹងទាំងអស់ទៅគឺយើងគ្រប់លក្ខខណ្ឌហើយទៅមកទៀតអឺអានេះគឺហ្គេមស្រួលលេងទេគឺអត់មានអីទេហើយយើងអាចមើលមួយមួយទៅហើយនេះអាកន្លែង invite friend មានន័យថាយើង invite ដើម្បីឲ្យអ្នកដទៃចូលលេងដែរអញ្ចឹងណាហើយបញ្ជាក់ហ្គេមហ្នឹងគឺថាអត់មាននៅក្នុង Play Store ទេគឺយើង invite មានន័យថាអឺ invite ឲ្យគេ download អាហ្នឹងបានឲ្យលេងបានចាំខ្ញុំដាក់នៅក្នុង description អញ្ចឹងណា link ហ្នឹងឲ្យចាំបងប្អូនចុចនៅលើហ្នឹងមកហើយ install ទៅហើយយើង install ហើយយើងប្រើនៅ Gmail អញ្ចឹងបងប្អូនមាន Gmail ដាក់ Gmail មកហើយបន្ទាប់មកអឺឥឡូវខ្ញុំសូមបញ្ចូលវាកន្លែងនេះមួយទៀតអានេះក៏ដូចគ្នាដែរអញ្ចឹងមានន័យថាបើសិនទៅកាលណាយើងលេងគ្រប់ target វា600ហ្នឹងគឺយើងនឹងទទួលបាន5ដុល្លារអញ្ចឹងដោយសារយើងអត់ទាន់បានលេងអត់ទាន់បាន complete វាទេអញ្ចឹងយើងចុចនៅលើវាមកគឺវាចូលមកឲ្យយើងលេងហ្គេមហ្នឹងតែម្ដងហើយបន្ទាប់មកនេះគឺកន្លែងលុយលុយដែលខ្ញុំរកបាននេះគឺចំនួន15ដុល្លារទៅវាឲ្យដកអញ្ចឹងណានេះ15ដុល្លារពុះខ្មៅនៅខាងលើហ្នឹងហើយអានេះគឺលុយខ្ញុំរកបន្ថែមហើយបញ្ជាក់បន្តិចគឺថាលុយហ្នឹងគឺយើងរកបានតែយើងដកអត់ទាន់បានទេដោយសារវាអត់ទាន់គ្រប់លក្ខខណ្ឌរបស់វាអញ្ចឹងណាអ្នកដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងអានេះគឺលក្ខខណ្ឌរបស់វាគឺលក្ខខណ្ឌរបស់វាគឺអឺយើងអាកន្លែងនេះគឺយើងគ្រប់100%ទៅយើងអាចដកបានអញ្ចឹងណាហើយឥឡូវទៅតែបាន60%ទេហើយបញ្ជាក់បន្តិចគឺហ្គេមហ្នឹងគឺយើង download អូ download គឺយើងដកលុយតាម PayPal នេះអ្នកនរគ្នា account PayPal ណាដល់អ្នកទាំងអស់គ្នាអត់មាន account PayPal ទេអ្នកទាំងអស់គ្នាអាចបង្កើតមួយទៅបើអត់ចេះបង្កើតទេគឺក្នុង YouTube មានច្រើនណាស់អ្នកនរគ្នាមើលគេបរៀនបង្កើតក្នុង YouTube ទៅហើយបើថាអ្នកនរគ្នាអត់ចង់ស្មុគស្មាញទេអាចតាក់ទងតាម Telegram ខ្ញុំចាំខ្ញុំបង្កើតឲ្យអញ្ចឹងណានេះគឺអឺអត់ទាន់គ្រប់លក្ខខណ្ឌរបស់វាកន្លែងហ្នឹងខ្ញុំលេងបាន3ថ្ងៃហ៎3ថ្ងៃថ្ងៃហ្នឹងហើយអញ្ចឹងប្រហែលជានៅ2 3ថ្ងៃទៀតគឺយើងគ្រប់លក្ខខណ្ឌគឺយើងអាចដកបានណាណាហើយបញ្ជាក់គឺថាកែមហ្នឹងគឺថារកលុយបានពិតពិតអត់មានបោកអត់មានអីទេគឺថាកែមហ្នឹងក៏កែមបរទេសគឺថាមានគេលេងច្រើនណាស់ណា OK អត់មានអីទៀតទេអាកន្លែងហ្នឹងគឺដូចអ្នកនរគ្នាដឹងអញ្ចឹងគឺកន្លែងដែលយើងបំពេញតាមលក្ខខណ្ឌរបស់វាទៅគឺវាឲ្យ5ដុល្លារហើយឥឡូវតែយើងមកលេងហ្គេមហ្គេមហ្នឹងក៏វាស្រួលលេងដែរវាសប្បាយលេងដែរទេនេះអត់មានអីទេ សំខាន់យើងលេងឲ្យបានបន្ទុអញ្ចឹងណាស្បាយលេងតែអត់អីទេកែមហ្នឹងកែមបាញ់អញ្ចឹងយើងលេងតាមវាទៅយើងលេងរាល់ថ្ងៃទៅព្រោះអឺនិយាយទៅគឺវាឲ្យយើងលេងរាល់ថ្ងៃឲ្យបំពេញគ្រប់លក្ខខណ្ឌរបស់វាអញ្ចឹងណាហើយទៅកាលណាដែលយើងក៏លេងគ្រប់លក្ខខណ្ឌហើយគឺយើងអត់អាចលេងទៀតបានទេណាយើងចាំដល់ថ្ងៃស្អែកទៅវាបើកឲ្យយើងលេងទៀតអញ្ចឹងអ្វីដែលសំខាន់គឺយើងលេងឲ្យគ្រប់លក្ខខណ្ឌរបស់វាមកឥឡូវចប់ហើយនេះដល់វគ្គផ្ដាច់ព្រាត់ហើយតោះមកកន្លែងនេះគឺនេះគឺកាក់អាកន្លែង receive ហ្នឹងមានន័យថា600កាក់បើយើងថាយើងចុចកន្លែងហ្នឹងគឺយើងបានទទួលតែ600កាក់ឯណាប៉ុន្តែបើនៅខាងលើហ្នឹងវាមានគុណ2គុណ3គុណ4គុណ5អញ្ចឹងវានឹងសរុបកាក់ទៅតាមហ្នឹងហើយយើងនឹងមានពាណិជ្ជកម្មមួយចេញអញ្ចឹងឥឡូវខ្ញុំសា OK ឥឡូវយើងនឹងដល់វគ្គបើកកេះហើយអញ្ចឹងបើកេះបើសិនតែយើងមានសំណាងទេនេះយើងនឹងទទួលបាន300កាត ATM អញ្ចឹងណាអា ATM ហ្នឹងក៏សំខាន់ដែរមានន័យថាយើងដោះ password អញ្ចឹងយើងចុចព្រាវមកអាហ្នឹងលើសំណាងរបស់យើងហ្នឹងណាអូយហេងមែនទេគេថាហេងមែនទេគឺថាចុចទៅចំតែម្ដងអើយគេទៅសំណាងមែនណាឥឡូវយើងចុចពីរទៀតមកយើងបាទកាក់ហើយគឺអូបាន ATM ហើយគឺសំណាងរបស់យើងហើយតើមកយើងចុច skip ហើយយើងចុចកែទៅមុខមកអូយហេងមែនទេឥឡូវនេះយើងទទួលបាន 0.10សេនហើយនឹងកាក់300កាក់អូ ATM 300 ATM ហើយនឹង4000កាក់អញ្ចឹងណាយើងចុច I know ហ្នឹងមកទៅមកនេះកន្លែង ATM ដែលខ្ញុំថានេះគឺយើងរក ATM នឹងគឺបានច្រើនកាលណាគឺយើងនឹងមានឱកាសដោះអាកន្លែង password ហ្នឹង password ហ្នឹងកាលណាតែយើងដោះអស់ទៅអានឹងលុយនៅលើហ្នឹងគឺយើងនឹងដកបានហើយគឺថាអានេះដូចជា 127K អញ្ចឹងវាអាចនឹង12ដុល្លារអីដែរអញ្ចឹងណាហើយឥឡូវខ្ញុំដោះបានច្រើនហើយនៅសល់4ខ្ទង់ទៀតអញ្ចឹងយើងលេងឲ្យគ្រប់លក្ខខណ្ឌនៅខាងក្រោមហ្នឹងមកគឺយើងនឹងអាចមានសិទ្ធដោះទៀតហើយយើងដោះ password ហ្នឹងគឺដោះលេខកូដ2ដងដល់ពេលណាដែលយើងដោះត្រូវហើយគឺលុយហ្នឹងក៏បានយើងដែរអញ្ចឹងណាហ្នឹងហើយអត់មានអីទេអ្វីដែលសំខាន់គឺយើងបំពេញលក្ខខណ្ឌវាទាំងអស់ហ្នឹងមកគឺអត់មានអីប្រមាថទេគឺថាយើងចុចមើលទៅពាណិជ្ជកម្មរាល់ថ្ងៃមកគឺគ្រប់លក្ខខណ្ឌមកវាគឺលុយនឹងដកបានហើយបញ្ជាក់ម្ដងទៀតគឺថាលុយហ្នឹងគឺយើងបើកតាម account PayPal អញ្ចឹងណាហើយអ្នកនរគ្នាបើចង់លេងទេចាំ download ពីខ្ញុំមកខ្ញុំដាក់នៅក្នុង link ខាងក្រោម description អញ្ចឹងណា OK អ្នកនរគ្នា bye bye.